ចុះឥឡូវគាត់ទៅណាហើយដូចគុណ ស្លាប់ហើយ អូគាត់ស្លាប់ហើយដូចគុណហ៎ អេវមេវៈតោតនាងបេតនាងឧបកបតិអយតាំង បើបណ្ដាំតាគុណធ្វើបានអត់ចុះ បាន ធ្វើឲ្យបានដូចបណ្ដាំតាណោះ បើ ចុះតាគាត់ត្រូវជាអីនៅវត្តនេះគាត់ធ្វើអីគេនៅវត្តនោះ អាចារ្យវត្តអង្គែវដង អាចារ្យវត្តអង្គឧត្តមមកកណាដូចគុណកណាចុះឥឡូវគាត់ទៅណាហើយដូចគុណ ស្លាប់ហើយ អូគាត់ស្លាប់ហើយដូចគុណហ៎អូកណាចូលរួមរំលែកទុកផងដូចគុណគាត់ស្លាប់យូរនៅដូចគុណ ស្លាប់ថ្ងៃទី29ខែ9 ថ្ងៃទី29 ថ្ងៃទីថ្ងៃទី27ខែ9 27ខែ9ចឹងគាត់តំស្លាប់អីចឹងគាត់ហ៎ បើ អូចឹងដូចគុណអញ្ចឹងមានន័យថាពេលដែលគាត់ស្លាប់ទៅដូចគុណនឹងធ្វើឲ្យបំណងគាត់បានសម្រេចហ្មងគុណណា បើ អូកណាដូចគុណឥឡូវបញ្ជនបានហើយដូចគុណ 10ឆ្នាំ 10ឆ្នាំពនាមអីចេះដូចគុណ សំអល់តូនី សំអល់តូនី បើ អូអញ្ចឹងដឹងថាដូចគុណបានធ្វើសគ្រាហើយអញ្ចឹងហ៎ណាគាត់ហ៎ បើ ហើយចង់បួសប្រហែលឆ្នាំដូចគុណ 20វស្សាទៅ30វស្សា អូ20ភាសាទៅ30ភាសានឹងតាបណ្ដាំមកដែរឬមិន អត់ទេ អត់ទេគឺចង់បួសខ្លួនឯងហ្មងគុណណា បើ ចុះនឹកតាអត់ទេដូចគុណ នឹក នឹកខ្លាំងអត់គុណ ណា តាគាត់ល្អអត់ ល្អ ចង់ធ្វើឲ្យដូចតាអត់ចុះ ចង់ តាគាត់ជួយវត្តបានច្រើនអត់គុណ ច្រើន ច្រើនណាស់គាត់ជួយអីខ្លះបង ជួយកសាងវត្តស្លាប់ស្លាប់អឺស្លាឆាន់ព្រះអឺវិហារ កណាគុណ កុដថ្មី កណា កុដកលៃហើយតពេលស្លាប់កលៃចុងក្រោយគាត់អត់បាននៅណា គាត់អត់បាននៅ បើ ជិះគុណស្រឡាញ់តាខ្លាំងអត់គុណ ថ្ងៃ ខ្លាំងខ្លាំងប៉ុណ្ណាទៅទំហំចិត្តនៃស្រឡាញ់តា ធំ ធំខ្លាំងហ្មងគុណណាចុះឧទាហរណ៍បើសិនជាតានៅរស់ដូចគុណនឹងមានបំណងអីធ្វើដើម្បីឲ្យតាសប្បាយចិត្តណាគុណ បួស បួស បើ បួសឲ្យធ្វើឲ្យតាសប្បាយចិត្តហ្មងគុណណា បើ អូកណាដូចគុណចុះពេលដែលដូចគុណតាគាត់ស្លាប់អញ្ចឹងបន្ទាប់ពីតាស្លាប់ទៅគុណបានពិចារណាចិត្តថាមិនខ្លះ ហើយចង់ធ្វើសក្តិវត្តកសាងវត្តឲ្យល្អតាមដំតា ធ្វើតាមបណ្ដាំតាមក បើ ធ្វើឲ្យជោគជ័យហ្មងគុណណា បើ កណាដូចគុណចាំមានដូចគុណខំប្រឹងឲ្យខ្លាំងណាគុណណា បើ កុំខ្ជិលចឹងហ៎លះបង់ការខ្ជិលចោលមែនទេគុណណា បើ កណាអូចឹងល្អមែនតើកណាអរគុណណាដូចគុណកណា ខ្ញុំសុទ្ធធម៌មកមែន ឥឡូវសូត្រធម៌មកគុណចេះសូត្រធម៌អី ចេះ ឡើយ ធម៌ ឥឡូវមុននោះគុណសូត្រធម៌អីគេសូត្រធម៌ផ្សាយមេត្តាដល់តាតោះចាសូត្រធម៌នេះគឺដើម្បីសូត្រជូនតាដែលស្លាប់តោះពីមុននេះគុណកណាសម្រួលអារម្មណ៍នេះគុណ យថាវរិវហាពរាបរពរេន្តិសង្ឃរាំងអេវមេវៈតោតនាងបេតនាងឧបកបតិអយតាំបាយតាំតមហង្ខាបមេវៈសមេឆន្តុសាពេពុរេសង្កបៈចន្ទុបរសយថាមេតជោតរសយវដ្ឋានអាយុវណ្ណអាយុវណ្ណោសុខំពលៈ សាធុសាធុសាធុប៉ុណ្ណឹងតាក៏បានទទួលមគ្គផលហើយគុណកណាគុណអរគុណគុណកណាតែងគុណគុណជូនពរឲ្យគុណបានសម្រាប់ដូរបំណងប្រាថ្នា